បាទសួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំបានមានឃ្លាអ៊ីឌៀមជាភាសាអង់គ្លេសមួយចំនួនដើម្បីយកមកចែកជូនបងប្អូនជាចំណេះដឹងបាទបាទឃ្លាទី1បើសិនយើងរីករាយបាទបើសិនយើងរីករាយយើងអាចនិយាយឃ្លាថា I'm walking on air I'm walking on air បាទឃ្លាទី2បើសិនបើយើងភ្លេចបាទយើងភ្លេចអ្វីមួយយើងអាចនិយាយឃ្លាថា sleep my mind sleep my mind បាទឃ្លាទី3បើសិនយើងចង់ឲ្យនរណាម្នាក់ចេញឆ្ងាយពីយើងឬក៏ដើរចេញពីយើងយើងអាចនិយាយថា it's my shorts it's my shorts បាទឃ្លាទី4បើសិនយើងចង់ឲ្យនរណាម្នាក់បាទឈប់រំខានយើងយើងអាចនិយាយថា stop pestering me stop pestering me បាទបាទឃ្លាទី5បើសិនយើងចង់និយាយថាការអត់ធ្មត់ជាមួយគ្នាចង់យើងអាចនិយាយថា bear with me bear with me បាទឃ្លាទី6បើសិនយើងចង់ជូនពរនរណាម្នាក់ឲ្យសំណាងល្អបាទជូនពរសំណាងល្អយើងអាចនិយាយថា break a leg break a leg បាទឃ្លាទី7បើសិនយើងជឿជាក់ទៅលើអ្វីមួយហើយជឿជាក់ខុសបាទជឿជាក់ទៅលើរឿងណាខុសយើងអាចនិយាយថា I smell a rat I smell a rat បាទឃ្លាទី8បើសិនយើងចង់ឲ្យនរណាម្នាក់បាទរងចាំយើងបាទរងចាំយើងមួយផ្លែតបាទយើងអាចនិយាយថា hold your horse hold your horse បាទឃ្លាទី9បើសិនយើងចង់សួរនរណាម្នាក់ថាមូលហេតុអីបានមកធ្វើការយឺតយើងអាចនិយាយថា what's the hold up what's the hold up បាទឃ្លាទី10បើសិនយើងចង់ឲ្យនរណាម្នាក់ថាយកគូក្បាលមកគិតអញ្ចឹងយើងអាចនិយាយថា use your noodle use your noodle មានន័យថា use your brain មានន័យថាប្រើគូក្បាលមកគិតបាទ